បងប្អូនថ្ងៃនេះនាំបងថ្លិលហើយនឹងបងកូកានិងលោកពូម្ចាស់ស្រុក សាច់ បាទមកបងប្អូន មកដើរលេងនៅលាងភ្នំភ្នំអីគេលោកពូភ្នំកំពង់ត្រាចបងប្អូនមើលលាងបងថ្លិលគាត់កំពុងតែនាំផ្លូវហើយបងប្អូនទស្សនភាពជាក់ស្ដែងជារួមបងប្អូនមើលទៅបងប្អូនអាចធ្វើវីដេអូនេះវែងចែកជូនបងប្អូនយើងមើលអ្នកដែលមិនបានមកផ្ទាល់ណាបងប្អូន បងប្អូនអើយនេះ អាយ៉ាញាក់សាច់បងប្អូន ចាមែន បងប្អូនដែលអត់បានមកមើលផ្ទាល់អាចទស្សនាបានទស្សនភាពជាក់ស្ដែងតាមវីដេអូនេះទៅ បងប្អូនបន្តចាមែន អូគឺទៅនេះផ្លូវបែកចាបងប្អូនឃើញទេ ហើយបងថា ផ្លូវបែកចឹង បងថាអត់ចាយបានមក ផ្លូវបែកនេះដោះនេះមើលយកពិលមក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 ឈូលទេអូនទូរស័ព្ទបងមួយទៀតហើយទូរស័ព្ទបងមួយទៀតនេះមានស្ពានបងប្អូនគេថាខែប្រសាមានទឹកហ៎បងប្អូនអ្នកដែលធ្លាប់មកគាត់ស្គាល់ហើយ តាមព្រះ អឺខែភាសាក្រោមស្ពាននេះគឺមានទឹកសិតតែកំផែងថ្មបងប្អូននិយាយរួមភ្នំនេះថ្មសុតហ្មងបងប្អូនថ្មវីដេអូនេះអាចថាវែងមកហ្នឹងក៏បានដែរអូនទូរស័ព្ទហ្នឹងមក ជួយពូ ណាក៏ទូរស័ព្ទ ពូក្មេងជាក្មួយនេះ បងប្អូនអើយនេះមានមានទឹកទៀតបងប្អូន មានទឹកទៀតនេះដូចថ្មដោះក្នុងសមុទ្រចឹងបងប្អូន ពូចូលពូនេះមកច្បាស់ល្អណាស់នេះស្អាតមួយនេះ នៅកាមេរ៉ាមែនបងប្អូន ហើយទៀត អស់មកនេះមករស់នេះទៅស្អាត អូ នេះបងប្អូននេះទឹក ចាំពូ នេះមើលទឹក ពូទឹកនេះ ណាទឹក ទឹកមក មើលទឹកស្រក់ទឹកស្រក់ អូនេះច្បាស់ អូទឹកស្រក់ក្រោមភ្នំនេះអូតែពិតថ្មនេះដោះដោយសារតែមានទឹកស្រក់រាប់លានឆ្នាំមកទេនេះបែបមើលទៅមែនទេអូញាក់សាច់អូចូលក្នុងឡាងពិតពិតៗនេះអូម្ចាស់ទឹកម្ចាស់ដីលោកតាលោកយាយហើយកូនចៅសុំសុខសប្បាយ ទេបងអត់មានគេហាមតែជើងទេ អីយ៉ាងនេះ អូខេ សុំសុខសប្បាយសុំឲ្យវីដេអូផ្ទុះទៀតណាលោកតាលោកយាយទេពអប្សរ មានសែ កូនចៅធ្វើការកន្លែងណាសុំសុខសប្បាយសុខចម្រើន មាននិយាយបានមក មានទៅបាននេះ រស់ស៊ីមានបានដូចគេសុំឲ្យវីដេអូក៏ផ្ទុះអា account page ផ្ទុះទៀតទៅហឹមញាក់សាច់ត្រូវត្រូវវីដេអូនេះអាចធ្វើវែងខ្ទង់5នាទីហ្មងដើម្បីមើលសព5នាទីក៏មើលអត់សពដែរមើលទៅមិនស្រុកគេណាបងប្អូនស្រុកខ្មែរយើងនៅកែបស្រុកកំពង់ត្រាច ស្រុកខ្មែរយើងទេអូអេមណាស់បងប្អូនអើយមើលណាសើមសើមនេះទឹកស្រក់ណាបងប្អូនទឹកចេញពីភ្នំពិតពិតមិនដឹងបរិសុទ្ធកម្រិតណាទេទឹកណា ហ្នឹង ហ្នឹងណាសើមត្រជាក់អេមហ៊ូអេមហ៊ូ ចង់សូមអនុញ្ញាតប៉ះ អូស្អាតណាស់អច្ឆរិយៈមែនណាភពផែនដីយើងមើលថ្មតោះត្រង់ល្ងិតចាប់រូបភាពមិនសូវបានច្បាស់ឥឡូវវីដេអូនេះចាប់យកខ្ទង់5នាទីហ្មងហើយវែងបន្តិចហ៎អឺលោកយាយលោកយាយ បងសុំដើរកាត់នេះបានអត់បង សំដាកាត់ទៅយកឡើង មានអីអត់អីខាងណាវិញចាជិះកូនពីខាងណាវិញចុះ មកលេងលាងនឹងដែរនឹងបង អើយខាងណាអីមានបច្ច័យដាក់ដល់នេះអត់អីដាក់ដាក់ចិត្តយើងវិធាយើង បាទ អើយចុះនេះលោកយាយមកខាងវិញនោះលោកយាយទេ ណាលោកយាយតេបលោកយាយម៉ៅ លោកថែសារការពារ ឥឡូវចេញទៅក្រៅបន្តិចហូសសំហូសលោកយាយម៉ៅលោកយាយតេបបន្តិចដើម្បីថតវីដេអូសិនចាំមកអុចធូបវិញកុំឲ្យវីដេអូវែងពេកអូ6នាទី7នាទីវីដេអូនេះរងនោះរូបព្រះពុទ្ធតអង្គធំធំហ៎នោះស្អាតណាស់បងប្អូនស្អាតបងប្អូនដែលមិនធ្លាប់មកអឺគាត់ជាមានអារម្មណ៍ថាចង់មកលេងហើយស្អាតមែនបងប្អូនមិនធម្មតាទេបងថាស្អាតស្អាតតែប៉ុន្តែដៃចប់អីវ៉ាន់ច្រើនពេកទៅចងេងចងាងបបាក់ថតសិតតែលាងសិតតែរោងបងប្អូនហើយហឹមអោនេះសិតតែមកហើយត្រំមានទឹកទៀតអូយអស្ចារ្យណាស់បងប្អូនហើយនេះមើលយឺតយឺតទៅបងប្អូនមើលឲ្យចប់ទៅបងប្អូនមើលមកមកសិតតែទឹកហ៎បងប្អូននិយាយរួមមកជុំនេះស្អាតមែនតើប្រឡោះឃើញពលឺថ្ងៃចូលពីលាអាងមកយើងចូលពីលាអាងមកចេញមកកដាលនេះគឺមើលឃើញមេឃឃើញថ្មទាំងស្រុងបងប្អូនថ្ម បងណាកន្លែងវត្តណាកន្លែងវត្តដាក់ វិលមុខហ្នឹងថតលឿនពេកកុំឲ្យវាយូរវីដេអូពេកចាំចាំចាំវីដេអូក្រោយបងប្អូនកុំឲ្យវែងពេកប៉ុណ្្នឹងសិនណា។